ក្នុងឱកាសសាលាទាំងអស់ទូទាំងប្រទេសកម្ពុជានឹងបើកដំណើរការឡើងវិញនៅព្រឹកថ្ងៃទី8ខែកញ្ញាឆ្នាំ2020រដ្ឋបាលខេត្ត រៀបចំពិធីជួបសំណេះសំណាលជាមួយលោកគ្រូអ្នកគ្រូនឹងសិស្សានុសិស្សវិទ្យាល័យបូស័តក្រោមអធិបតីភាពអៃដមមៅទុននអភិបាលនៃគណៈអភិបាលខេត្តបូស័តដោយមានការអញ្ជើញចូលរួមពីលោកលោកស្រីអភិបាលរងខេត្តប្រធានអនុប្រធានមន្ទីរពិពន្ធจังหวัดខេត្តនាយកនាយករងកងកម្លាំងប្រដាប់អាវុធទាំង3និងលោកគ្រូអ្នកគ្រូជាច្រើនរូបទៀតនៅវេទិកាសាធារណៈដោះស្រាយប្រជាប្រដ្ឋលោកចិនផល្លានាយកវិទ្យាល័យបូស័តបានថ្លែងថា ជាស្ដែងក្នុងឆ្នាំ2019-2020នេះវិទ្យាល័យប៉ូសានមានលោកគ្រូអ្នកគ្រូ 109នាក់ស្រី35នាក់និងមន្ត្រីកិច្ចសន្យា4នាក់ស្រី2នាក់សរុប1691នាក់ស្រី911នាក់ក្នុងនោះចែកជា3កម្រិតធ្នាក់គឺសិស្សធ្នាក់ទី12មាន15ថ្នាក់មានសិស្ស561នាក់ស្រី294នាក់ថ្នាក់ទី11មាន14ថ្នាក់មានសិស្ស566នាក់ស្រី319នាក់ថ្នាក់ទី10មាន14ថ្នាក់មានសិស្ស561នាក់ស្រី 294នាក់លោកបានថ្លែងទៀតថាចាប់ពីថ្ងៃទី16ខែមីនាឆ្នាំ2020មកដល់ពេលនេះមានជំងឺ COVID-19 បានកើតឡើងក្រសួងអប់រំយុវជននិងកីឡាបានអនុញ្ញាតឲ្យសិស្សសានសិស្សឈប់សម្រាករៀនដោយបន្តនិងតម្រូវឲ្យសិស្សរៀនពីចម្ងាយដូចឡែកក្នុងឆ្នាំសិក្សា2018-2019កន្លងមកបានបណ្ដោះអាសន្នសិស្សវិទ្យាល័យបូស័តផ្នែកសកម្មភាពអំពីធរៈកិច្ច KAB ចំនួន31នាក់ស្រី21នាក់ ឯកឧត្តមបណ្ឌិតអភិបាលខេត្តពោធិ៍សាត់មានប្រសាសន៍ថាមួយរយៈកាលនេះដោយសារជំងឺ Covid-19 កំពុងរីរាយដាលទូទាំងពិភពលោកនិងនៅក្នុងប្រទេសរបស់យើងដោយឡែកខេត្តពោធិ៍សាត់ក្នុងចំណោមប្រជាជនសរុបជា50000នាក់ពុំមានណាមិញឆ្លងនូវជំងឺ Covid-19 នោះទេកត្តាទាំងអស់នេះអាស្រ័យដោយបងប្អូនប្រជាពលរដ្ឋយើងមានការប្រុងប្រយ័ត្នខ្ពូស្ដាប់តាមការណែនាំរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជានិងกระทรวงសុខាភិបាលទើបយើងជាផុតពីជំងឺ Covid-19 នេះ

ឯកឧត្តមមានប្រសាសន៍ទៀតថាសូមអរលោកគ្រូអ្នកគ្រូដែលជាឆ្អឹងខ្នងសម្រាប់អភិវឌ្ឍប្រទេសជាតិជាធ្នាលនិងជាពុំសម្រាប់ផលិតនូវមនុស្សថ្មីប្រសិនបើក្នុងពុំនោះមិនបានឆ្លាក់នៅចរិតជាតិឆ្លាក់នៅភាពថ្លៃថ្នូររបស់ជំនជាតិយើងនោះទេតើយើងប្រសុទ្ធចិញនៅ thon ធាមនុស្សជំនាន់ក្រោយតើយើងមានកម្រិតប៉ុណាដូច្នេះក៏បីលោកគ្រូអ្នកគ្រូត្រូវយកចិត្តទុកដាក់មានឆន្ទៈក្នុងការបំពេញការងារមានសាមគ្គីភាពទៅក្នុងមួយល្អមានការបណ្ដុះនៅចរិតជាតិនិយម និងកតញ្ញូបើយើងភ្លេចក្រក្រដេញតន់បើយើងភ្លេចសង្គ្រាមសង្គ្រាមនឹងកាលឡៃប្រទេសជាតិមានសុខសន្តិភាពពេញលេញនិងអភិវឌ្ឍលึกគ្រប់វិស័យក្រុមការដឹកនាំរបស់សំណាយដីជោដែលលើកយកជីវិតប្រជាពលរដ្ឋប្រទេសជាតិយើងមានសន្តិភាពដោយសតថ្ងៃនេះ អាយដំមានប្រសាសន៍បន្តទៀតថាក្នុងនាមយើងជាថ្នាក់ដឹកនាំត្រូវមានព្រមវិជ្ជាធរទាំង4ចម្ពោះមត្រីក្រមអវាទមានវប្បធម៌ច័យរំលែកសัมភគីភាពទីក្នុងល្អនិងយោគយល់អធិស្ស្រ័យគ្នាទៅវិញទៅមកទាំងអស់នេះគឺជាកាតព្វកិច្ចនិងភារកិច្ចថ្លៃធ្នូរបស់លោកគ្រូអ្នកគ្រូក្នុងថ្នាក់ដឹកនាំម ਤੀ អប់រំយុវជននៅកាលាខេត្តតង្កូលដែលទទួលបានក្នុងការអបអរសាទរពិសំណាក់មេដាបេតាអណាព្យាបាលសិស្សនិងប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានជាពិសេសអាយដំសនំពរដល់លោកគ្រូអ្នកគ្រូ នឹងត្រូវឆ្លាក់ពាក្យតាមបែបវប្បធម៌ប្រពៃណីខ្មែររលកម្មវិធីផ្សេងផ្សេងដើម្បីសមគលអត្តសញ្ញាណជាតិរបស់ខ្មែរយើងក្នុងឱកាសនោះឯកឧត្តមក៏បានប្រគល់លិខិតបញ្ចប់វគ្គសិក្សាផ្នែកការអបរំសហក្រិនធភាពអំពីធរាកិច្ច KAB ជូនដល់ក្មួយៗសិស្សសាណិស្សចំនួន31នាក់និងផ្ដល់ថវិកាក្នុងម្នាក់ៗ total បាន10000រៀលព្រមទាំងជូននូវវត្ថុកំណត់ដៃដល់លោកគ្រូអ្នកគ្រូក្នុងម្នាក់ៗ total បានសារង1អង្គ10គីឡូក្រាមនិងថវិកា40000រៀល พวกได้